รียบซัวปุกไม้บองโปนถึงออกนี้ไงนี้คือยืงเติมมือสลาปฐมศึกษาจำเบาะแรงใส่ได้สถานขนมขายกำปงชนังได้สลานี่คือเจียสลามวยได้มีเพียบระบายระบายทางปริธานสะอาดนึงสาวพรเพียบในการเรียบจำบรรณาลัยในขนมสลาเรียนคือสระสะอาดคลังเหม็นแตนจังบองโปนถึงออกนี้จังดังทาต้าสลาปฐมศึกษาจำเบาะแรงใส่นึงมีนสำรับสระสะอาดปัญนาหอยบรรณาลัยเกเรียบจำบานสะอาดอย่างน่าปริธานในขนมสลาอย่างไม่สมริกรีตุสนาแต่งออกนี้บาทบ่ายแล้วยืงบ้านพูดดำนามาตอตีทางสลาทำเสือสาจำเบาะแรงใส่หายแต่ในทางสนามใดอย่างนี้มายืงบัดโจลบัดโจลเตอนี่ดัทาสลาปฐมศึกษาจำเบาะแรงใส่บาจังนี่คือเตสเพียบของสลากรอนแต่โจหมอเพลี้ยมคือคิวสงัดสระผมโปร่งแต่มาดองบายืงเคยนาเสือกำปงแต่ดมรองจั่วเนียเตรียมหนังโจเรียนบาจังยืงหมอกเตะปรึกจังตื้อคือเคยนาเสือต่างนี้บานกรบตรงจิตรวยห้อยก็ดมรองจั่วหมกหน้าดำใบโจเรียนมาจำเรียกซัวบงโอต่างนี้นี่คือเจียตตะเพียบสลาปฐมศึกษาจำเบาะแรงใสได้สถัดในขนมโคมกบาดมไรโคมตรแปงจันสรกบริโภคไข่กำปงชนังได้เทศเพียสลานี่คือเมียนเกียศึกษาจำนวนปีขนองคือข้างนอกเมียนใบบรรทุกข้างในเมียนจำนวนปีบุญประมวยประใบบรรทุกได้เมียนจีจัดการมวยนั่งบรรณาลัยมวยแล้วมุนหนึ่งยืงเมื่อเทศเพียสลาต่างสองยืงโจตัวมือบรรณาลัยติดเต๋อบ่าเคยท่าบรรณาลัยนี่คือความโตดอยกลุ่มโรงบีอัมสีไอสลาเรียนนังสากลจังยืงตัวมือต่างขณีท่าตาสะอาดบรรณายืงคือเธอดาววิจึงดาววิจึงโจเมาลำบากยืงเคยเมียนรูปประสาทอังโกวัดทมมวยได้กู้หรือก็โอบัดจอบในจริงแจ้งทอมเหมือนเต้นให้กระไรกุยกับไอคือสไตล์เชียประเภทปลูกสะอาดละอครั้งให้ยังมือตีตังกันดาคือเมียนกระไรอ่านสุภาพให้นังเมียนสุภาพอยู่จานเรียบในกันเลยสะอาดครั้งเหมือนเต้นให้ตูđãสภาพกับตูละอได้หมอมมาให้นี่สไตล์เชียเรื่องในเตียนไม่โจจัดอ่านสะอาดครั้งมีสมาร์ททีวีมวยเตียดมีสมาร์ททีวีกุ๊กโก้กาอัดครั้งเหมือนเต้นให้นกบรรณาระเจียเนี่ยกรูสะอาดครั้ง
បន្ទាប់ពីយើងចូលមើលបណ្ណាល័យឆ្អែតហើយឥឡូវយើងដើរមើលបរិស្ថានសាលាម្ដងអានេះជួងសម្រាប់បាយជួងនេះដូចជាសបកក្របអូសបកក្របទើបឃើញជួងនេះមួយធ្វើពីសបកក្របនេះសបកក្របដែលគេបាញ់ហើយវានៅសល់កតុយសបកត្រូវហើយកតុយសបកក្របដែលបាញ់ហើយអញ្ចឹងយកមកលាបពណ៌ធ្វើជាជួងសម្រាប់វាយហើយសាលានេះគឺមើលទៅការរៀបចំបរិស្ថានអាគារបានស្អាតល្អហើយមានដើមឈើត្រជាក់ហើយមានកន្លែងសម្រាប់ចតម៉ូតូអត់ទាន់បានត្រឹមត្រូវល្អទេដោយសារតែអត់ទាន់ឃើញមានកន្លែងផ្ញើម៉ូតូទេហើយអាគារសិក្សាបង្គន់អនាម័យកន្លែងលាងដៃមានសាប៊ូបាទទៅមើលកន្លែងលាងដៃតិចបាទអញ្ចឹងយើងមើលថាកន្លែងលាងដៃរបស់យើងអូអត់បើកកន្លែងមេធំយើងត្រូវបើកក្រុមមេសិនហើយមានសាប៊ូលាងដៃល្អណាសម្រាប់ឲ្យសិស្សលាងដៃហើយយើងមានស្តែនទឹកតូចនិងស្តែនទឹកធំនេះស្តែនទឹកធំនេះគឺកសាងដោយអង្គការទស្សនពិភពលោកនៅកម្ពុជាកសាងនៅថ្ងៃទី5 ខែ 9 ឆ្នាំ2007បាទមើលអត់ច្បាស់2007ហើយខាងនោះក៏មានបន្ទប់ទឹកស្អាតដោះអនាម័យល្អមានសួនស្រំប្រងមានធុងសម្រាមហើយអូជាពិសេសបរិស្ថានសាលាគឺស្អាតអត់មានសម្រាមសំបីមួយគ្រាប់ទេសំបីស្បោងផ្លាស្ទិកមួយក៏គ្មានដែរហើយនៅមុខថ្នាក់នីមួយគឺមានសួនច្បារមានរុក្ខជាតិស្រស់បំព្រងហើយឥឡូវសិស្សកំពុងតែរៀនយើងកុំទៅក្បែរដោយសារខ្លាចប៉ះពាល់ដល់ការរៀនរបស់សិស្សហើយលោកសិស្សនេះរៀនអត់ចូលហើយនេះគឺដងទងជាតិជានៅចំខ្លោងទ្វារដែលយើងចូលមកគឺដងទងជាតិហ្នឹងមុនគេហើយព្រឹកមិញហ្នឹងគឺសិស្សបានគ្រប់ទងជាតិរួចរាល់ហើយនេះក៏ជាអាងស្តុកទឹកមួយដែលយើងឃើញមានកង់កង់នេះគឺឆ្នៃដើម្បីធាក់បង្វិលបូមទឹកឡើងបូមទឹកពីក្នុងដីឡើងទៅស្តុកលើស្តែនអញ្ចឹងនេះបាទគឺកង់ហើយនេះគឺកន្លែងលាងដៃដែលប្រើដោយមូលនិធិទឹកស្អាតនិងគាំពៀបាទមិនត្រឹមតែលាងដៃទេគឺយើងអាចញ៉ាំបានបាទទឹកនេះមិនមែនទឹកលាងដៃទេគឺទឹកញ៉ាំបាទគឺក្មេងៗអាចយកដបវាមកដាក់ក៏បានអាចប្រើកែវឬក៏ពែងសម្រាប់ដួសទឹកនេះយកទៅញ៉ាំអញ្ចឹងទឹកនេះគឺទឹកសម្រាប់ញ៉ាំខាងនេះគឺយើងមានដងស្នុតចាស់មួយដែរប៉ុន្តែដូចជាជប់ប្រើហើយខាងនោះក៏មានអាងទឹកមួយបាទឃើញថាប្រព័ន្ធធារាសាស្ត្រនេះគឺល្អខ្លាំងហើយនៅចំពីមុខសាលាគឺមានរោងមួយគេហៅថាតូបមួយសម្រាប់អង្គុយលេងសម្រាប់ឲ្យសិស្សអង្គុយលេងអង្គុយញ៉ាំបាយញ៉ាំអីចឹងទៅនេះសួនបំណិនជីវិតបាទអូសាលាទូចមែនប៉ុន្តែអាចឆ្នៃបានចេញសួនបំណិនជីវិតបាទគឺនេះសួនបំណិនជីវិតរបស់យើងមានអីខ្លះមើលសិនទី1មានត្រកួនទី2មានម្រះព្រៅត្រកួនខាងនេះរិចទេតែត្រកួនខាងនេះចាប់ផ្ដើមធំលូតលាស់បានចិត្តបានញ៉ាំអានេះទូចអានេះធំបាទខាងនេះកំពុងតែធ្វើដីរៀបនឹងដាំហើយនេះបន្តមកទៀតខាងនេះគេកាប់ដីទំបានកាប់ទេហើយខាងនេះក៏អត់តាន់បានកាប់ដែរអញ្ចឹងគឺបានខ្លះនៅខ្លះហើយនៅច្រកចូលយើងឃើញមានខែឆ្នាំទាំង12នេះមានដូចជាមួយម៉ែវករកាចកលខាងនេះមានថោះរោងអញ្ចឹងទេសភាពសាលាស្អាតហើយខាងនេះមានតារាងបាល់ទាត់សម្រាប់សិស្សលេងកីឡាហាត់ប្រាណអញ្ចឹងទៅហើយមើលទេសភាពនៅក្នុងសាលានេះគឺស្រស់ស្អាតអ្វីត្បិតតែសាលានៅតាមខេត្តមែនប៉ុន្តែទេសភាពគឺស្អាតបាទអរគុណ
ចឹងយើងបាន review ត្រឹមប៉ុណ្្នឹងឯងអរគុណច្រើនជួបគ្នាវីដេអូក្រោយនៅសាលាផ្សេងទៀត